យើងបន្តលំហាត់របស់យើងទៀតអញ្ចឹងថ្ងៃមុនយើងដល់ចំណុចនេះអញ្ចឹងថ្ងៃហ្នឹងយើងចូលប្រមាណវិធីនៅលើចំនួនគត់អញ្ចឹង 4.1 នេះគឺគេនិយាយពីវិធីបូកហើយនិងវិធីដកនៃចំនួនគត់អញ្ចឹងយើងមើលឧទាហរណ៍ទី1គេថាកគេឲ្យរកផលបូកនៃចំនួន775និង196អញ្ចឹងរបៀបបូកប្រកាសជាចេះហើយតាមថ្នាក់ក្រោមមកគេបូកយើងដាក់735មកហើយខាងក្រោមដាក់196មកហើយយើងបូកមកអញ្ចឹង5បូក6 11សេរី1ត្រាទុក1អញ្ចឹង9មក3 12 12បូក1ត្រាទុកខាងលើវាបាន13អញ្ចឹងសេលេខ3ត្រាទុក1ទៀតអញ្ចឹង1បូក7 8 8បូក1 9អញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្ណឹងអញ្ចឹងយើងមើលខគេឲ្យរកផលបូកនៃចំនួន680 302ហើយនិង96អញ្ចឹងយើងបូកធម្មតាអញ្ចឹងបងមិនបាច់ចាំរៀបរាប់ច្រើនទេអាហ្នឹងចាំយកទៅរៀនធ្វើខ្លួនឯងទៅអញ្ចឹងដូចនេះចម្លើយរបស់យើងគឺប៉ុណ្ណឹងយើងបូកមកចេះបូកហើយអញ្ចឹងយើងមើលឧទាហរណ៍ទី2នេះឧទាហរណ៍ទី2គេថានៅក្នុងសាលារៀនមួយមានសិស្សថ្នាក់ទី7ហ្នឹងចំនួន586នាក់89នាក់ហើយសិស្សថ្នាក់ទី8ចំនួន546នាក់អូខេហើយសិស្សថ្នាក់ទី8ហ្នឹងចំនួន546នាក់និងសិស្សថ្នាក់ទី9ចំនួន503នាក់អញ្ចឹងគេឲ្យយើងរកចំនួនសិស្សសរុបនៅក្នុងសាលារៀនអញ្ចឹងចំនួនសិស្សសរុបមានគេមានវិធីគេអញ្ចឹងគេថាសិស្សថ្នាក់ទី7ចំនួនប៉ុណ្ណឹងចំនួន589នាក់ហើយសិស្សថ្នាក់ទី8ចំនួន546នាក់និងសិស្សថ្នាក់ទី9ចំនួន503នាក់អញ្ចឹងគេរកចំនួនសិស្សសរុបអញ្ចឹងដើម្បីរកចំនួនសិស្សសរុបយើងត្រូវបូកបញ្ចូលគ្នាអញ្ចឹងយើងយកថ្នាក់ទី7បូកថ្នាក់ទី8បូកថ្នាក់ទី9ហ្នឹងមកអញ្ចឹងថ្នាក់ទី7មានសិស្សប្រមាណដាក់ប៉ុណ្ណឹងមកអញ្ចឹងថ្នាក់ទី7មាន589នាក់ថ្នាក់ទី8មាន546នាក់ថ្នាក់ទី9មាន503នាក់អញ្ចឹងយើងបូកមកបាន1638នាក់អញ្ចឹងអានឹងអាចយល់ហើយអញ្ចឹងយើងមើលឧទាហរណ៍ទី3កយើងរកផលដករវាងចំនួន903ហើយនិង347អញ្ចឹងរបៀបដកយើងចេះដកណាអញ្ចឹងអា3នេះដក7កើតទេយើងត្រូវខ្ចីពីនេះមកខ្ចីពីនេះមកអានេះនៅសល់អានេះនៅសល់តែ9ទេហើយថាយើងខ្ចីពីនេះមកអញ្ចឹងយើងដកពីនេះនៅសល់អានេះឡើង13ដក7សល់6អញ្ចឹងអានេះវានៅសល់តែ9ទេអានេះ9ហេតុអីអានេះវាខ្ចីតពីនេះដែរតពីនេះ1អានេះសល់8ចានេះ9 9ដក4សល់5អញ្ចឹងអានេះសល់8 8ដក3សល់5ដូចនេះចម្លើយយើងគឺប៉ុណ្ណឹងអញ្ចឹងយើងមើលខគេឲ្យយើងធ្វើដូចគ្នាអញ្ចឹងអាហ្នឹងដកមកយើងរៀនដកមកយើងចេះហើយយើងចេះខ្លះហើយអត់មានអីទេគេគ្រាន់តែឧទាហរណ៍យើងឃើញអញ្ចឹង មើលឧទាហរណ៍ទី4ថាឆ្នាំនេះពូសុកប្រមូលផលសណ្តែកខៀវនិងសណ្តែកសៀងបានចំនួន3250គីឡូក្រាមក្នុងនោះគាត់ដឹងថាគាត់បានផលសណ្តែកខៀវចំនួន1598គីឡូក្រាមអញ្ចឹងយើងដឹងសណ្តែកខៀវនិងសណ្តែកសៀងនេះគឺប៉ុណ្ណេះហើយនឹងសណ្តែកខៀវគឺទទួលបាន1598គីឡូក្រាមអ
ចឹងគេសួរថាតើពូសុកហ្នឹងបានផលសណ្តែកសៀងប៉ុន្មានគីឡូក្រាមអញ្ចឹងគេប្រាប់សណ្តែកខៀវនិងសណ្តែកសៀងប៉ុណ្ណេះហើយនិងសណ្តែកខៀវប៉ុណ្ណេះអញ្ចឹងគេឲ្យយើងដកគ្នាដើម្បីរកសណ្តែកសៀងអញ្ចឹងគេថាផលដករវាងម៉ាស់សណ្តែកសៀងសរុបសណ្តែកសរុបនិងម៉ាស់សណ្តែកខៀវអញ្ចឹងសណ្តែកសរុបតែកណាសណ្តែកសរុបអានេះសណ្តែកខៀវផងសណ្តែកសៀងផងអញ្ចឹងប៉ុណ្ណឹងអញ្ចឹងយើងយកមកដកសណ្តែកខៀវចេញមកយើងនឹងឃើញសណ្តែកសៀងហើយអញ្ចឹងយើងដកមកយើងធ្វើបានទីដកមកគឺប៉ុណ្ណឹងអញ្ចឹងដូចនេះពូសុកបានផលសណ្តែកសៀងចំនួនប៉ុណ្ណេះអញ្ចឹងតាមឧទាហរណ៍ខាងលើយើងឃើញថាគេសង្កេតឃើញថាផលបូកម៉ាស់សណ្តែកខៀវហើយនិងសណ្តែកសៀងយើងយកបូកគ្នាមកយើងយកអាហ្នឹងបូកជាមួយនឹងសណ្តែកខៀវនេះមកយើងឃើញអាសណ្តែកសរុបវិញឡើងវិញហើយមួយទៀតគេថាផលដកម៉ាស់សណ្តែកសរុបនិងម៉ាស់សណ្តែកខៀវដកមកគឺឃើញប៉ុណ្ណឹងអញ្ចឹងយើងដកមិញយើងឃើញប៉ុណ្ណឹងអញ្ចឹងមួយទៀតគេថាផលដកម៉ាស់សណ្តែកសរុបហើយនិងសណ្តែកសៀងអញ្ចឹងដើម្បីចង់រកសណ្តែកខៀវវិញធ្វើម៉េចយកសណ្តែកសរុបដកសណ្តែកសៀងវិញមកគឺឃើញសណ្តែកខៀវហើយអញ្ចឹងគេថាជាទូទៅបើ a បូក b ស្មើ c នោះ a ស្មើនឹង c ដក b អញ្ចឹងដើម្បីទាញរក a យើងត្រូវបោះ b ម្នេះមកអញ្ចឹងយើងបាន c ដក b អានេះបោះឆ្លងសញ្ញាមកគឺចេញដកវិញនឹង b ស្មើនឹង c ដក a អញ្ចឹងនៅពេលដែលយើងទាញរក b អញ្ចឹងយើងបោះ a ម្នេះមកអញ្ចឹងបូក a វាទៅជាដក a អញ្ចឹង b ស្មើ c ដក a អូខេមួយទៀតជាទូទៅគេថាបើ a ដក b ស្មើ c នោះ a អញ្ចឹងយើងទាញរក a មកអាដកនេះបោះទៅនោះចេញបូកវិញអញ្ចឹងយើងបាន c បូក b បើយើងទាញរក b វិញយើងអាចធ្វើចេះអូខេបើសិនជា a ដក b ស្មើ c យើងចង់ទាញរកយើងទាញរក c ចឹងយើងបានយើងទាញរក b យើងទាញឧទាហរណ៍ថាយើងទាញរក b អញ្ចឹងដើម្បីទាញរក b មានយើងទាញយើងមកយើងបោះ a ម្នេះមកចឹងយើងបានស្មើនឹង c ដក a ចឹងបន្តមកទៀតព្រោះយើងចង់បានតែ b ទេយើងចង់បានដក b ទេអញ្ចឹងយើងចែកវានឹងសញ្ញាដកមកអញ្ចឹងអានេះចែកនឹងដកចេញមកបាន b អា c នេះចែកដកចេញមកបានដក c អានេះចែកដកអញ្ចឹងខាងមុខនេះដកចែកមកដកចេញបូកវាអាចស្មើនឹង a ដក c អញ្ចឹងបានចម្លើយរបស់យើង b ស្មើ a ដក c តនហើយកន្លែងហ្នឹងថាកន្លែងហ្នឹងប្រកាសជាតនហ្នឹងអញ្ចឹងមេរៀនហ្នឹងចាំកត់ផង
លើយើងមើលលំហាត់គំរូតារាងខាងស្ដាំបង្ហាញពីចំនួនភ្ញៀវទេសចរអន្តរជាតិដែលបានទិញសំបុត្រចូលទស្សនាប្រាសាទអង្គរវត្តក្នុងខែកុម្ភៈ មីនា និងមេសា ចឹងគេថាតារាងខាងស្ដាំនេះគេបង្ហាញពីចំនួនខែដែលភ្ញៀវគាត់ចូលមកទស្សនាប្រាសាទអង្គរវត្តរបស់យើងមានខែកុម្ភៈ ខែមីនា ខែមេសា អញ្ចឹងខែកុម្ភៈបានប៉ុណ្ណេះ ខែមីនាបានប៉ុណ្ណេះ ខែមេសាបានប៉ុណ្ណេះ អញ្ចឹងគេរកអីគេរកចំនួនភ្ញៀវទេសចរសរុបក្នុងរយៈពេល3ខែ អញ្ចឹងដើម្បីរកចំនួនភ្ញៀវសរុបទាំងអស់ហ្នឹងយើងត្រូវបូកបញ្ចូលគ្នាទាំងអស់ អញ្ចឹងគេថាចម្លើយចំនួនភ្ញៀវក្នុងរយៈពេល3ខែគឺលេខទាំងអស់ហ្នឹងបូកបញ្ចូលគ្នាអញ្ចឹងបូកមកគឺបានប៉ុណ្ណេះនេះអញ្ចឹងដូចនេះភ្ញៀវទេសចរអន្តរជាតិដែលបានចូលទស្សនាប្រាសាទអង្គរវត្តក្នុងរយៈពេល3ខែមានចំនួនប៉ុណ្ណឹងអូខេដូចជាអស់ហើយអញ្ចឹងយើងអាចធ្វើលំហាត់ប្រតិបត្តិនេះបានគណនាផលបូកនិងផលដកអញ្ចឹងយើងគ្រាន់បូកធម្មតាបូកតគ្នាត្រួតគ្នាមកអញ្ចឹងចាំផ្ញើចម្លើយបងវិញមកអូខេអញ្ចឹងមេរៀនយើងបន្តទៅត្រឹមនឹងសិនចាំស្អែកចាំបន្តទៀត